សម្ដេចធិបតីហ៊ុនម៉ាណែតអញ្ជើញជាអធិបតីបើកវេទិកាធុរកិច្ចកម្ពុជាអូស្ត្រាលី ការស្វែងរកការវិនិយោគនិងការបោកទីផ្សារសម្រាប់ផលិតផលកម្ពុជាគឺជាកិច្ចដោះសំខាន់ក្នុងបេសកកម្មដឹកនាំប្រទេសរបស់សម្ដេចមហាបុវរធិបតីហ៊ុនម៉ាណែតរួមដំណើរប impin បេសកកម្មការងារក្រៅប្រទេសសម្ដេចធិបតីនាយករដ្ឋមន្ត្រីកម្ពុជាមិនដែលរំលងលើវេទិកាធុរកិច្ចដែលជាវេទិកាផ្សព្វផ្សាយពីศักដានុពលវិនិយោគនិងការធ្វើធុរកិច្ចនៅកម្ពុជាក្នុងដំណើរប impin ការងារនៅអូស្ត្រាលីសម្ដេចធិបតីហ៊ុនម៉ាណែតបានជួបអ្នកវិនិយោគ លោកនាងអ្នកធ្វើធុរកិច្ចជាច្រើននោះនៅព្រឹកថ្ងៃអង្គារទី5ខែមិនិលឆ្នាំ2024នេះសម្តេចប្រមុខរាជរដ្ឋាភិបាលក៏បានអញ្ជើញជាធិបតីបើកវេទិកាធុរកិច្ចកម្ពុជាអូស្ត្រាលីដែលមានកោតដៃលើកម្ពស់ការធ្វើធុរកិច្ចរវាងកម្ពុជានិងអូស្ត្រាលីជាពិសេសតាក់ទាញអ្នកវិនិយោគអូស្ត្រាលីចូលមកវិនិយោគនៅកម្ពុជា វេទិកាធុរកិច្ចកម្ពុជាអូស្ត្រាលីរៀបចំដោយសហភាពពាណិជ្ជកម្មកម្ពុជានិងសហភាពពាណិជ្ជកម្មនិងឧស្សាហកម្មវីកតូរីយ៉ាដោយមានការចូលរួមពីវិនិយោគិនចំនួន350នាក់និងក្រុមហ៊ុនចំនួន350ក្រុមហ៊ុន ក្នុងវេទិកានេះសម្តេចធិបតីបានរំលឹកអំពីតំណែងរវាងកម្ពុជានិងអូស្ត្រាលីដែលមានប្រមាណ7ទស្សវត្សមកនេះសម្តេចធិបតីបានរំលឹកអំពីទួនាទីរបស់អូស្ត្រាលីដែលបានចូលរួមក្នុងដំណើរស្វែងរកសន្តិភាពនៅកម្ពុជានិងការចូលរួមចំណាយក្នុងកិច្ចអភិវឌ្ឍនៅកម្ពុជាតាំងពីមានកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសទៅលើវិស័យសំខាន់រួមមានហេដ្ឋារចនាសម្ព័ន្ធការអប្របងនិងវិស័យកសកម្មជាដើម។ សម្ដេចធិបតីក៏បានលើកបង្ហាញពីសក្តានុពលក្នុងឱកាសនៃការវិនិយោគនៅកម្ពុជាដែលនាំឲ្យអ្នកវិនិយោគអាចទទួលបានផលល្អប្រសើរពីការវិនិយោគរបស់ពួកគេតាមរយៈគោលនយោបាយលើកទឹកចិត្តនិងគាំពៀលអ្នកវិនិយោគរបស់រាជរដ្ឋាភិបាលកត្តាភូមិសាស្ត្រព្រមទាំងកិច្ចព្រមព្រៀងពាណិជ្ជកម្មរវាងកម្ពុជាជាមួយបណ្ដាប្រទេសនានាដែលធ្វើឲ្យទីផ្សារផលិតផលមានទំហំធំ សម្តេចប្រមុខរាជរដ្ឋាភិបាលបានអញ្ជើញទៅកាន់អ្នកវិនិច្ឆ័យអូស្ត្រាលីចូលមកកាន់កម្ពុជាសិក្សាស្វែងយល់ពីឱកាសនៃការវិនិយោគសម្តេចធិបតីប្រកាសរងចាំស្វាគមន៍អ្នកវិនិយោគរបស់អូស្ត្រាលីប្រកបដោយក្តីសោមនស្សរីករាយសម្តេចបញ្ជាក់ថាក្នុងវេទិកាធុរកិច្ចនេះក៏មានពិធីចានុស្សរណៈយកយល់គ្នារវាងឯកសារដូចជា1អនុស្សរណៈយកយល់គ្នារវាងសហភាពពាណិជ្ជកម្មកម្ពុជានិងសហភាពពាណិជ្ជកម្មនិងឧស្សាហកម្ម រៀក្នុងការចូលរួមជំរុញកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មវិទ្យុនិងសេដ្ឋកិច្ចរវាងព្រះរាជាណាចក្រកម្ពុជានិងប្រទេសអូស្ត្រាលី2អនុសាសនៈយកយល់គ្នារវាងសមាគមវិទ្យូគិននៅវៀននុវត្តនិងអភិវឌ្ឍជាមួយក្រុមហ៊ុន La Viehaspitaly Group ក្នុងការចូលរួមតាក់ទាញការវិទ្យូលើវិស័យទេសចរ វេទិកាធរយกิจនេះក៏នឹងបន្តជាយន្តការដ៏សំខាន់របស់រាជរដ្ឋាភិបាលក្នុងការបង្ហាញអំពីសក្តានុពលវិនិយោគយន្តការលើកទឹកចិត្តនិងសម្របសម្រួលដល់ការវិនិយោគក៏ដូចជាបង្កលក្ខណៈដល់វិស័យឯកជនរបស់កម្ពុជានិងអូស្ត្រាលីអាចស្វែងយល់ពីគ្នាទៅវិញទៅមកដើម្បីបង្កើតឱកាសវិនិយោគកាន់តែច្រើនមកកម្ពុជា។ក្រតបន្ថយការទទួលទានសារធាតុដំឡិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃ។ ឬមួយស្លាប់ព្រេះក៏ពេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងមសៅសុំទឹកជ្រលក់ទៅក្នុងអាហារនៅពេលចំអិនឬបរិភោគ